សួស្តីប្រិយមិត្តអ្នកដែលបានរៀនភាសាថៃជាមួយនឹង Channel Thai Lesson with Thai ថ្ងៃនេះវាត្រឡប់មកជួបគ្នាវិញជាមួយនឹងវីដេអូថ្មីមួយទៀតនៅក្នុងវីដេអូនេះខ្ញុំនឹងបង្រៀនអំពីពាក្យដែលយើងប្រើប្រចាំថ្ងៃបាទហើយយើងទៅសិក្សាតបគ្នាប៉ុន្តែមុននឹងចូលដល់មេរៀនសូមបងប្អូនអ្នកដែលទស្សនាថ្មីកុំភ្លេចចុចនៅពាក្យ Subscribe ដើម្បីទទួលបាននូវមេរៀនថ្មីថ្មីរាល់ពេលដែលខ្ញុំមកទៅព្រមព្រៀងបាទទៅសិក្សាតបគ្នាពាក្យទី1គឺខំថា Encon Enconអែនកុនមានន័យថាចំតិតគូតចំតិតគូតខាវខាវបាយបាយឋានឋានហូបឬក៏ពិសាហូបឬក៏ពិសាអរ៉ៃអរ៉ៃអវ័យអវ័យសូងសូងខ្ពស់ខ្ពស់តុកតុកធ្លាក់ធ្លាក់វันนี้วันนี้ថ្ងៃនេះថ្ងៃនេះម៉ោម៉ោឆ្នាំងឆ្នាំងដកម៉ាយដកម៉ាយផ្កាផ្កាហើយជុបហើយជុបខ្ចៅខ្ចៅខ្ចៅខ្ចងអីហ្នឹងហៅហើយជប់បើយើងខ្ចងទៅវិញយើងប្រើពាក្យហើយតែប៉ុណ្្នឹងទៅបានតែមិនចឹងហើយថៃយើងប្រើពាក្យហើយជប់ឬក៏ហើយខំណាហ្វាផាហ្វាផាពន្ទះបាញ់ពន្ទះបាញ់ហ្វាឡេបហ្វាឡេបផ្លេបន្ទោផ្លែបន្ទោលហ្វាឡេបផ្លែបន្ទោលហ្វារ៉ងហ្វារ៉ងហ្វារ៉ងផ្គរលួនផ្គរលួនឡែងឡែងឡែងឬក៏សាសាប្រែថារៀងរៀងនឹងគឺសំដៅលើភ្លៀងយល់ទេចា៎ភ្លៀងនឹងវារៀងមែនយើងរៀងអីឈប់ធ្វើអីមួយក្នុងភាសាថៃយើងប្រើពាក្យលែងឬក៏សាខាន់ខាន់រមាស់រមាស់ព្រុងនេះព្រុងនេះស្អែកស្អែកព្រីព្រីប្រេះប្រេះเสื้อปริเสื้อปริប្រេះអាវប្រេះអាវកាងកេងปริកាងកេងปริប្រេះខោប្រេះខោយ៉េយ៉េយ៉ាប់ยับหรือก็คนคนเดี๋ยวยังมีปัญหามันนี้ยังปราเปียแย่กับบ้านนะบาดบาดหมดหมดโดยหมดกับบัดหมดไอ้จังสวยงามสวยงามสะอาดสะอาดได้ដៃបានបានបបបបធ្មប់ធ្មប់កសឺកសឺអាបអាបកេកៈកេកៈ
ទទឹងទទែងទទឹងទទែងថាងថាងបាទឆ្កាឬក៏ទ្រុះឆ្កាដូចយើងឆ្កាព្រៃឆ្កាអីចឹងណាហើយយើងទ្រុះស្មៅទ្រុះអីគេប្រើពាក្យថាងណាតតតផោមផោមក្លប់ក្លប់ក្លប់នឹងកប់កប់ឯកប់នឹងអីមួយចឹងមើលអត់ឃើញណាយើងហៅក្លប់ដូចកប់ក្នុងដីចឹងណាគេហៅក្លប់ខ្នំនំនើយខ្នំនំនើយនំនេកចេកអន្សមនំនេកចេកអន្សមម៉ែខតាំងម៉ែខតាំងម៉ែសំលុយដូចយើងទៅរៀនអីចឹងម៉ែខតាំងម៉ែសំលុយណាជឺតជឺតសាបសាបរសជាតិណាសម្រាប់លើរសជាតិខេមខេមប្រៃប្រៃផេតផេតហិលហិលហ្វានหวานផ្អែមផ្អែមฝนรินรินฝนรินรินរលឹមរលឹមឬក៏យើងអាចប្រើពាក្យฝนตกប្រយប្រយអញ្ចឹងក៏បានដែរបាទគឺប្រែថារលឹមដូចគ្នារੂរੂដឹងដឹងរੂចាក់រੂចាក់ស្គាល់ស្គាល់ปลาช่อนปลาช่อนត្រីផ្ទក់ត្រីផ្ទក់ปลาดุกปลาดุกត្រីអណ្ដែងត្រីអណ្ដែងปลาសៀវปลาสิวត្រីចង្វាត្រីចង្វាปลาตะเพียนปลาตะเพียนត្រីឆ្ពិនត្រីឆ្ពិនមែនមែនស្អុយស្អុយหอมหอมหอมกระโอบกระโอบโลนโลนหรือก็ล้านล้านอะปิล้านนี่บ่ซั่นที่យើងแปลมาอย่างที่จึงอาจแปลถ้าเลียนโดยจะลุยมาเลียน2เลียนนี่จึงอาจแปลเป็นล้านนั่นแหละปន្តែមួយទៀតយើងអាចแปลថាตุ่มเป็ดจังนะจังเปียก2นี้อาจแปลบ้านด้วยគ្នាแปลថាตุ่มเป็ดนั่งยองยองนั่งยองยองนั่งยองยองมีในถ้าอังกุยจอมเฮาอังกุยจอมเฮาต่อสั่งข้าวต่อสั่งข้าวจึงเจียงจึงเจียงได้ภาษาไทยก็เฮากระเจียงกระเจียงนะอันนั้นภาษาไทยยังอ่านท่าต่อสั่งข้าวสะดุดสะดุดจุมปบจุมปบหักโคนหักโคนรอเลิงรอเลิงเหลือมเหลือมเหลือมแปลว่ารอเลิบย่าเจ้าชู้ย่าเจ้าชู้កន្ត្រើយកន្ត្រើយស្មៅកន្ត្រើយដែលជាប់ខោអាវណាភាសាថៃយើងអានថាយ៉ាចៅឈូអូខេអញ្ចឹងថ្ងៃនេះខ្ញុំមានពាក្យប៉ុណ្្នឹងចែកជូនបងប្អូនអ្នកសិក្សាប្រចាំថ្ងៃដែលតាមដានខ្ញុំ
chúng mua những channel television về thật hay xem lại bóng bồn để ấn tuần bàn chơi subscribe cũng phải chơi nữa để subscribe để bây giờ tụi bạn mới thay thay lọ hay ngày nay chia sẻ chúng bộ xem lại những khai mà tình bạn tuổi nhé hay ok chấp bên anh trước giờ đừng chụp nghe được việc đó gọi tiền bye bye.